អខិលស្នេហ៍ប្លន់បេះដូងភាគទី8សាមារីត្រូវរេចអំរែងការងារធ្វើដងមិនងាយបានឈប់សម្រាប់ឡើយអស់ពីកិច្ចការប្រចាំថ្ងៃនាងត្រូវមកជួយគេជួសជុលផ្ទះបាយឡើងវិញរហូតដល់យប់មិនបានបាយទឹកចូលពោះហើយនៅមានទៅជួយរៀបចំពិធីត្រៀមចាប់ផ្ដើមយប់នេះទៀតទោះជាដំណក់ដង្ហើមមានទៅភាពតានតឹងតែយ៉ាងហោចណាស់នាងក៏នៅសេះសតអាយចំមកតូចដែលនៅក្នុងហបៅសពុតនាងជានិចពេលដែលនាងនឿយហត់វាក៏ស្រែកហៅនាងរឿយរឿយដល់ថ្នាក់នាងធ្វើទាំងសំណើចជួនកាលក៏និយាយជាមួយវាដូចជាមនុស្សឈួតដូច្នេះអេនាងជួយតែយកសេះទៅចង់នៅខាងមុខទៅបណ្ដាលឲ្យស្របួលបើហ៊ានទៅធ្វើវាភ័យនាងដោះស្រាយខ្លួនឯងទៅបារម្ភម្នាក់ងាកមកហៅនាងហើយចង្អុលទៅរកសេះដែលនៅក្រោលមួយដែលត្រៀមយកចេញសម្រាប់ការកំសាន្តយប់នេះព្រោះវាជាសេះធំធំនិងទទួលមើលថែបានយ៉ាងល្អនេះដល់ថ្នាក់បើកភ្នែកធំធំសម្លឹងមើលដៃជើងពួកវានិងមៀតពួកវានេះបានចំជាសេះរបស់កសិដ្ឋានខារិភើពិតមែនសេះត្រូវមានមៀតធំធំខ្ពស់ជាងមនុស្សនិងដៃជើងរឹងមាំរវីរវៃស្ងប់ស្ងាត់មិនស្រែកដុល្លារវិធីសាស្ត្រការចិញ្ចឹមសេះនៅក្នុងកសិដ្ឋាននេះពិតជាល្អនិងគ្មាននរណាអាចធ្វើបានដូចឡើយនាងក្រមុំបណ្ដាវាទាញវាបណ្ដាយកទៅដាក់ខាងមុខម្ដងមួយម្ដងមួយរហូតដល់ទៅអស់ពីក្រោលនៅជាមួយសេះហើយនាងមិនដែលមានអារម្មណ៍ថាហត់នឿយសោះធ្វើឲ្យម៉ាលីនីដែលចាំសង្កេតនាងច្រើនថ្ងៃមកនេះក៏វិក្បាលចំពោះនាងតូចសានម៉ារីមិនដូចមនុស្សដទៃដែលគាត់ធ្លាប់ជួបឡើយបើសិនជាអ្នកដទៃគេប្រកាសជាលួចរត់ចេញពីកសិដ្ឋានមិនដូច្នេះក៏តវ៉ាប្រកាសដាច់បំពង់កស្លាប់ហើយនៅមានចង់សម្រាប់ខ្លួនបែបនឹងតែនាងខុសគ្នាធ្វើការមិនរអ៊ូហើយនៅព្យាយាមធ្វើតាមបញ្ជារបស់ខៃនីអូសឹងតែស្លាប់ខ្លួនទៀតឬក៏នាងខ្លាចអ្នកប្រុសរឿងអ្វីមិនចាំងគិតត្រង់ចំណុចនេះហើយម៉ាលីនីអត់ចម្លាយចិត្តមិនបានឡើយតើនឹកគិតឃើញថាត្រូវធ្វើអីនាងតូចម៉េះមកម៉ារីរហ័សងាកតាមប្រភពសម្លេងដែលឮល្វ័យល្វ័យនោះចាម៉ែដោះនាងញប់ជើងដើរមកម៉ាលីនីសម្លឹងមើលច្រវាក់នាងហើយដូចជាហេងហាងក្នុងពោះកាន់តែឃើញកាន់តែអាណិតម៉ែដោះមានការអ្វីជាមួយខ្ញុំមែនទេនាងដើរមកសួរធ្វើមុខភ្លឺភ្លឺយប់នេះពិធីនឹងរៀបចំឡើងហើយនាងមានសម្លៀកបំពាក់ចូលរួមដែរទេសាមារីភ្ញាក់ខ្លួនព្រឹតម៉ែដោះកំពុងតែបបួលនាងចូលរួមកម្មវិធីទាំងដាក់ខៃនីអូបំបិតសិទ្ធនាងគ្រប់យ៉ាងនេះឬខ្ញុំចូលរួមមិនបានទេម៉ែដោះយប់នេះខ្ញុំត្រូវយាមកន្លែងរៀបចំអាហារនាងកវិកបាចោះឡើងបដិសេធមិនទេពិធីជប់លៀងអបអរនាងត្រូវតែចូលរួមមិនថាជាកម្មកអន់ថោកតូចទាបប៉ុណ្ណាក៏ដោយនាងហ៊ានចំតាស់ច្បាប់របស់លោកម្ចាស់ខៃរេភើម៉ាលីនីលើកយកពាក្យសម្ដីរបស់ខៃរេភើមកនិយាយបាំងមុខព្រោះមានចែងមកស្រាប់ហើយក្នុងពិធីអបអរកសិដ្ឋានមិនថាម្នាក់ណាមានទោសឬក៏កិច្ចការរវល់យ៉ាងណាទេក៏ត្រូវតែចូលរួមដែរតែខ្ញុំអត់មានអ្វីរៀបចំខ្លួនទេហើយអ្នកប្រុសរបស់ម៉ែដោះមិនឲ្យខ្ញុំចូលរួមដែរខ្ញុំថាបណ្ដាឲ្យខ្ញុំនៅខាងក្រៅកសិដ្ឋានវិញល្អជាងនាងបន្ទាបខ្លួនមិនមែនអន់ចិត្តតែនិយាយតាមត្រង់ប៉ុណ្ណោះមិនបានទេត្រូវតែស្ដាប់តាមយើងពេលនេះថ្ងៃរសៀលណាស់ហើយថ្ងៃលិចភ្លៀងពេលណានាងត្រូវតែមកជួបខ្ញុំយល់ទេហាមបដិសេធហាមគេចវេះមិនចឹងនាងប្រកាសជាត្រូវធ្ងន់ក៏និយាយចាប់ភ្លាមក៏ដាច់ចូលទៅខាងក្នុងវិញភ្លេតរើកតបដិសេធមិនតាន់សោះមានអារម្មណ៍ថាតានតឹងដល់ហើយបើសុកសុកនាងជាមួយខ្លួនចូលទៅក្នុងពិធីតានឹងមានអ្វីកើតឡើងខៃនីអូអាចដើមមួយកោនាងស្លាប់ដែរទេនឹកឃើញហើយ
ចេះតែបារម្ភពីជីវិតខ្លួនឯងពិធីបានរៀបចំឡើងមើលទៅអធិកអធមខ្លាំងណាស់រហូតដល់ម្នាក់ម្នាក់អត់សប្បាយរីករាយមិនបានសម្លេងអ៊ូអហូរកញ្ជ្រៀវខណៈដែរម្នាក់ម្នាក់ជិះសេះប៉ុណ្ណឹងគ្នានៅក្នុងទីលានវាស្មាត់ធំល្វឹងល្វើយជាការកំសាន្តកំដរពេលវេលាដែលកម្មវិធីចាប់ផ្ដើមយ៉ាងពិតប្រាកដខ្សែភ្នែកមុតស្រួយមេគូសម្ដែងឈ្មោះទៅបណ្ដាកម្មករទាំងឡាយដែលកំពុងតាមវិលវក់នឹងថ្ងៃពិសេសរហូតដល់មានជាសម្រេចជាសំណើចនឹងរំចោះឡើងជុំវិញភ្នក់ភ្លើងសម្ពត់ផាត់ផាយរបស់បណ្ដានារីទាំងឡាយវាធ្វើឲ្យគេនឹកដល់មនុស្សស្រីក្នុងបេះដូងសារីណារាល់ឆ្នាំឲ្យតែមានពិធីជប់លៀងក្នុងកសិដ្ឋាននេះតែងតែមានត្រកូលអស់ម៉ាន់ដឺមកចូលរួមជានិច្ចហើយមនុស្សដែលពិសេសសម្រាប់គេបំផុតមានតនាងម្នាក់គត់ស្នាមញញឹមសន្ទន់ជាមួយខ្សែភ្នែកមានមន្តស្នេហ៍នៅតែស្ថិតក្នុងក្រអាចិត្តគេដដែលគេមិនដែលភ្លេចនាងបានឡើយផ្ទុយទៅវិញពីមួយថ្ងៃទៅមួយថ្ងៃបេះដូងគេកាន់តែត្រូវការនាងជាពិសេសតែត្រង់ថាពេលនេះនាងមិនអាចត្រឡប់មករកគេវិញបានទៀតទេលោកនាយសម្រាប់ចាត់ហើយថាមិនចូលរួមជាសេះរំលងរបាក្នុងពិធីទេឬយើគ្មានអារម្មណ៍ទេខានីអូឈោអាប់ដៃមើលកម្មកោមើលកម្មវិធីដល់ភាពស្ងប់ស្ងាត់តែបងប្អូនក្នុងកាសស្ថានទាំងមូលអាចនឹងខកចិត្តដែលមិនមានសមាជិកក្រុមខើប៊យដូចជាលោកនាយអ្នកប្រុសខាលីអែនិងអ្នកប្រុសហ្វឺណាន់ដូចូលរួមវាអាចជាស្ងប់ស្ងាត់សាហ្វៀនព្យាយាមបញ្ចុះបញ្ចូលខ្លាចថាកម្មវិធីយប់នេះស្ងប់ស្ងាត់ធ្វើឲ្យគ្រប់គ្នាសង្ស័យអាយគិតថាយើងខ្វះកម្លាំងចិត្តដោយសារតែរឿងសារិណាមែនទេខ្លាចថាគ្រប់គ្នាងឿងឆ្ងល់ថាហេតុអ្វីក៏ឆ្នាំនេះស្ងប់ស្ងាត់ខានីអូងាកមកសួរតាមតាន់ចិត្តកំណត់របស់កូនចៅជំនិតគេសម្លឹងភ្នែកសាហ្វៀនរួចក៏ដកដង្ហើមធំហើយទាញស្រាប់ដៃមកពាក់លោកនេះចង់តើណាសាហ្វៀនស្ទុះខ្លួនចូលទៅសួរពេលឃើញខានីអូពាក់ស្រាប់ដៃរួចរាល់ព្រមទាំងចាប់ខ្សែតៃលើតុកមកកាន់ក្រែងថាកម្មវិធីមិនសូវមានខូបយចូលរួមនោះអីលើសម្ដីលោកនេះហើយសាហ្វៀនញញឹមខ្ជិបយ៉ាងសប្បាយចិត្តសំណាងដែលខានីអូយល់ដល់បងប្អូនក្នុងកាសស្ថានទាំងឡាយសម្រាប់ចិត្តចូលរួមឡើងវិញមិនចឹងទេប្រកាសជាស្ងប់ស្ងាត់មិនខានទេអូនេះប្រមកហើយនេះប្រមកហើយម្នាក់ម្នាក់ងាកមកចាប់អារម្មណ៍អ៊ូអកកហើយស្រែកហៅកញ្ជ្រៀវពេលដែលខានីអូបណ្ដាវិសេះសម្រាប់ចាត់ចែងមកជាមួយរៀបចំលឿនឡើងម្នាក់ម្នាក់ស្រែកលាន់ឡើងអារៀបចំរបាសម្រាប់បង្ហាញការជិះសេះដែលមានសមត្ថភាពលើតរំលងកម្ពស់ដល់ខ្ពស់បំផុតចាប់ផ្ដើមពីពួកគេមុនរងចាំឲ្យទីយកាសស្ថានជាជាអ្នកបង្ហាញតាមក្រោយម៉ែដាខ្ញុំថាខ្ញុំមិនចាញ់ក្រៅល្អជាងអេនាងតូចនេះយើងខំតបតាញ់ឲ្យនាងស្អាតបាតហើយនៅរីរេចិត្តដល់ណាកុំឲ្យការព្យាយាមយើងខ្លាចជាអសារបងណាម៉ាលីនីអូដៃនាងក្រមុំរស់ស្រស់ដែលរួចផុតពីខ្នោះច្រវាក់រូបរាងក៏ក្រិចនោះខ្លាយមកជាទេពធីតាតូចក្រៅបែចាប់នាងមកសម្អាតខ្លួនតបតាញ់មុខមាត់ស្អាតភ្លឹងភ្លឹងថែមទាំងមានសម្លៀកបំពាក់ជ្រូកវិញបំពងពួរផ្កាឈូកខ្ចីលម្អដោយគំនូរផ្កាកុលាបស្អាតស្អាតទៀតផងសក់វែងត្រឹមចង្កេះត្រូវមូរទម្លាក់វិចប៉តរងវើរងវើដោយខ្សែបូពួរផ្កាឈូកនិងមានស្រតាប់ផ្កាកុលាបគៀបចប់និងសក់ទៀតផងផ្ទៃមុខរបស់នាងក៏ផាត់លាបដែលពួរមកសើស្រាលស្រាលស័កសមជាមួយមនុស្សទម្រង់មុខស្អាតដូចនាងណាស់សូម្បីតាម៉ាលីនីក៏លួចមើលមុខនាងរាល់លើកពេលដែលលាបក្រែមមកសើឲ្យនាងនោះអីចឹងខ្ញុំគួរធ្វើអីនៅក្នុងកម្មវិធីនោះទៅម៉ែដោះនាងក្រមុំចោតសួរឡើងទុកជាមុនខ្លាចក្រែងសភាពការមិនសូវស្រួលខានីអូអាកោនាងឲ្យងប់មុនទៅខានបានឈរបង្ហាញរូបស្អាតចូលរួមលេងធម្មតាទៅចេះសួរទៅកើតមិនភ័យទេយើងគិតថាគ្មាននរណាចាំនាងបានទេដូចរូបរាងយ៉ាងនេះនោះក៏និយាយទាំងពិចារណារួចជាមុនមិននឹកស្មានថានាងតូចនេះស្រស់ស្អាតដល់ម្លឹងនោះទេចំណែកអាចឈុតរបស់សារីណាដែលម៉ែដោះយកឲ្យពាក់នេះក៏ត្រូវនាងបាក់តែម្ដងមិនរភើបមិនបាន
អឺចាស់ចាស់នាងឆ្លើយបិបិផិតភ័យហើយដើរតាមការអូសទាញរបស់ម៉ាលីនីជើងសាឡុនទាំងគូបោះចំហៀនចេញមកខាងក្រៅក្រោមកសែភ្នែកជាច្រើនគូដែលសម្លឹងមើលនាងជាពិសេសមិនដាក់ភ្នែកសោះជាពិសេសក្រុមស្រីស្រីដែលអង្គុយជុំវិញភ្លុកភ្លើងនោះនាំគ្នាចំហមាត់ភ្ញាក់ផ្អើលមិនដឹងថាម៉ាលីនីដឹកដៃនរណាគេដើរមកឡើយហេតុអីក៏ស្អាតប្រដូចនឹងទេពធីតាយ៉ាងនេះឌឹបយេអ្នកប្រុសពូកែណាអ្នកប្រុសពូកែណាអ្នកប្រុសពូកែណាសិស្សមៀតធំពួរថ្នោតហក់រំលងរបាយ៉ាងខ្ពស់បានយ៉ាងជោគជ័យដែលមានអ្នកគ្រប់គ្រងនិងបញ្ជាសិស្សដោយខៃនីអូទាយកសិដ្ឋានយៈមិនថាច្រើនឆ្នាំកន្លងមកហើយក៏ដោយធ្វើដែរកំឡោះខើបួយនៅតែអស្ចារ្យជានិច្ចហើយសម្លេងហូស្ងើចសរសើរមុននេះក៏ទាក់ទាញឲ្យនាងក្រមុំឈោកមើលយ៉ាងភ្លឹកភ្លាំងណាស់ហើយរូបភាពដែលគេបំបើសេះហក់រំលងរបាខ្ពស់ផុតក្បាលនោះធ្វើឲ្យបេះដូងនាងក្រមុំញោកន្ត្រាក់វឹបវឹបឆ្លាស់នឹងរូបភាពក្នុងអតីតកាលគេពិតជាខើបួយដ៏អស្ចារ្យនោះពិតមែនពិតជាលោកមិនទៅខាននេះអូនាងលើកដៃស្ទាបទ្រូងខាងឆ្វេងខ្លួនឯងជាមួយស្នាមញញឹមអន្តេសាចង់រត់ទៅសួរគេណាស់ថាគេនៅចង់ចាំនាងបានដែរទេគេនៅចង់ធ្វើបាបនាងទៀតទេអ៊ីអូអ៊ីសេះធំសង្ហាបង្វើខ្លួនមកវិញហើយកញ្ជ្រោលជើងលើកឡើងបង្ហាញនៅភាពខ្លាំងក្លាដ៏មហិមារបស់វាក៏ដូចជាខាននេះអូផងដែរក៏សាយភ្នែកពោទឹកសមុទ្រថ្លាសម្លឹងមើលបរិវេណជុំវិញនេះដែលទឹកមុខស្ងៀមស្ងាត់ក្នុងចិត្តពេលឃើញពួកគេកាន់តែមានភាពអ៊ូអរសបាយពេះពេញនឹងសារីណាខានីអូអ៊ូទៀនឡើងបើកភ្នែកក្លោតឡោតបេះដូងគេលោតខុសចង្វាក់ច្រើនដងអន្តសាចង់ឃើញចង់ជប់មុខនាងផ្ដាល់ខ្លាំងណាស់គេស្វាងភ្នែកដែរឬទេដែលឃើញនាងនៅទីនេះគិតហើយក៏ប្រញាប់ទាញបង្ហៀសេះឲ្យបាត់ចាញ់ពីកន្លែងឈ្ពោះសំដៅទៅរកនារីក្នុងឈុតពួរផ្កាឈូកស្រស់នោះដោយចិត្តត្រេកអរសាមរៀភាំងភ័យរហ័សបែកខ្នងឲ្យគេព្រោះគេកំពុងតែបបោសេះមករកនាងហើយសារីណាអ្នកកំឡោះស្រែកហៅនាងចង់ឲ្យនាងឈប់ដើរមួយខណៈគិតក្នុងចិត្តរួចស្រែកហៅថាបាត់ទោះជាវិញ្ញាណក៏គេអស់ចិត្តដែរសារីណាគឺជាអូនមិនដែរទេសាមរៀភ្ញាក់ត្រង់ខ្លួនឆ្កឹតសួរខ្លួនឯងថាគេមើលឃើញនាងជាសារីណាអីចឹងឬតាហាត់អីក៏ត្រូវឈឺអីបែបនេះគ្រាន់តែគេហៅឈ្មោះស្រីម្នាក់ដែលស្លាប់បាត់បង់ជីវិតនោះខ្ញុំនាងបិបើកក្នុងមាត់សម្លឹងមើលបរិវេណជុំវិញនេះមិនមាននរណានៅក្បែរឡើយម្នាក់ម្នាក់នាំគ្នាទៅប្រជុំគ្នាចំណែកឯម៉ាលីនីទៅណាមិនដឹងអើយនាងខៃនេះអររហ័សចាប់ដៃនាងទាញឲ្យបែរចំមុខហើយក៏ខំមាត់ចាប់ដៃខ្ញុំនៅឈឺនាងប្រាប់ហើយប្រញាប់បេះដៃគេចាញ់ពីកដៃដែលមានរបួសខ្នោះច្រវាក់របស់នាងចាញ់នាងនៅឈឺនៅឡើយទេនាងមកធ្វើស្អីនៅទីនេះនរណាអនុញ្ញាតថ្លើមធំហ៊ានចូលរួមកម្មវិធីគេដំណើរសម្ដីសម្លុតយកតែម្ដងម៉ារីញូខ្លួនចង់សន្លប់ភ្លាមភ្លាមខ្ញុំចូលរួមបានម៉ែដោះប្រាប់ថាគ្រប់គ្នាត្រូវតែចូលរួមនាងលើកម៉ាលីនីមកអាងបើមិនអញ្ចឹងទេគេប្រកាសជាអាកោះនាងពិតមែនហើយតែមើលទៅសម្ដីនាងមិនបានផុសសោះគេបាយជាក្តាប់មាត់ប្រឹងពាក់មុខជាដាក់នាងលើសដើមនរណាឲ្យនាងស្លៀកឈុតរបស់សានេះណាហាស្រីឃាតកោនាងលួចយកវាមកពីណានាងលួចយកវាពីណាឆាប់ប្រាប់ព្រាមមកគេចាប់ក្តាប់ដៃនាងខ្លាំងខ្លាំងចង់ច្បាច់ឲ្យដាច់ដៃម្ដងទេឈុតរបស់សារីណាម៉ារីដល់ថ្នាក់ចំហមាត់បាក់ព្រៃធំធំអានមើលឈុតដែលពាក់នៅលើខ្លួនហាត់អីក៏ម៉ាលីនីមិនប្រាប់នាងតាំងពីដំបូងបែបនេះឆាប់ដោះវាចេញមកកុំឲ្យយើងចាត់ការវាដល់ខ្លួនឯងនាងស្រីឃាតកោនាងចង់អុកលុកដល់ណាទៀតឆាប់មកនេះមកគេអស់នាងទៅកន្លែងស្ងាត់ហើយរញនាងមួយទំហឹងឲ្យអឹបរកជាជាងធំម៉ារីភ័យផងឈឺខ្លួនផង
ឃើញខ្សែភ្នែកគួរខ្លាចនោះហើយនាងញយជើងចង់ដួលអំស្រីម៉ែដោះអើខ្ញុំស្លៀកពាក់ទេខ្ញុំមិនដឹងទេបើខ្ញុំដឹងថាឈុតនេះជារបស់មិត្តស្រីលោកខ្ញុំក៏មិនប៉ះពាល់ដែរកុហកនាងចាខ្ញុំចាប់អារម្មណ៍ណាស់មែនទេឬក៏នាងចង់រំខានដល់វិញ្ញាណខណ្ឌរបស់សារីណានាងសម្លាប់គេហើយនៅចង់អុកលុកទៀតមនុស្សនាងកាត់មកពីស្អីអាម៉ារីចង់ត្រូវណាស់មែនទេគេកំហកសួរហើយនៅមានចាប់ច្បាមត្រង់ស្មាដៃរូបនាងបំរងថានឹងដោះចេញតែនាងទប់ជាប់កុំណាកុំដោះវាលើកធ្វើបាត់នេះមិនបានទេឈប់ទៅកុំនាងបតាយបតប់ចាប់ទៀងដៃគេរុញចាញ់តែគេនៅតែខ្លាំងជាងវាដៃនាងចាញ់មិនចង់ឲ្យនាងប៉ះពាល់វត្ថុដែលជារបស់សារីណាឡើយរបស់សារីណានាងគ្មានសិទ្ធប៉ះពាល់ទេត្រឹមតែមើលក៏មិនបានដែរនាងគិតថាយើងមិនធ្វើអីនាងនាងបានចិត្តដល់ថ្នាក់នេះហ៎ចាប់ពីថ្ងៃនេះតទៅយើងមិនទុកឱកាសឲ្យនាងទៀតទេអត់ទេកុំអីខ្ញុំសុំបងកុំហាច់វាអីអើខ្វោកអើយនាងលើកដៃខ្ទប់ទ្រូងខ្លួនឯងស្រែកចាចយ៉ាងលឺទ្រង់ក្រពុំរបស់នាងកំពុងតែត្រូវគេបង្ហាញចេញមកក្រៅហើយខៃណេអូខំមាត់ភ្នែកក្រហមឆ្អាខ្លាំងឡើងខ្លាំងឡើងមូម៉ៅដែលឃើញរូបរហាច់នោះស្រែកថោកទៀតបាត់ហើយខ្ញុំខ្លាចហើយកុំធ្វើបាត់នេះអីខ្ញុំមិនដោះឲ្យលើកវិញកុំដោះនៅទីនេះអីនាងអប់ទ្រូងចាប់ហើយនិយាយទាំងទឹកភ្នែករហាមរួនខ្លួនអង្គុយចុះយ៉ាងចុះញោមពើកែពេជ្រកំហឹងណាស់តើចាំទឹកក្នុងលលៀកក្បាលនាងទៅសានម៉ារីបើសិនជាយើងឃើញនាងប៉ះប៉ល់របស់សារីណាទៀតយើងនឹងពលិះស្បែកនាងពិតមែនហើយកែច្បាច់កោនាងហើយទាញឡើងនាងក្រមុំដល់ថ្នាក់ស្លេកស្លាំងមាត់ថែមទាំងចង់ដាច់ខ្យល់ម្ដងទៀតកែអាក្រក់ពេកហើយលេងនាងទះដៃគេតិចព្រោះពេលនេះវាណែនថប់ចង់លៀនក្រាប់ភ្នែកចេញទៅហើយដោះមកគេក្រវត្តដៃនាងទៅនឹងដីហើយកំហុចចេញខ្លាំងៗនាងក្រមុំភ័យញោខ្លួនទៅត្រឹករំកើខ្លួនថយកិច្ចដូចជាសត្វដែលត្រូវគេចាប់សម្លេះចោលដូច្នេះពេលដែលមួម៉ៅគេគួរឲ្យខ្លាចខ្លាំងណាស់អ្នកប្រុសអូយស្លាប់ហើយអ្នកដែលទៅតែនឹងមកដល់ដកដង្ហើមលឺសូរតាហឹកព្រោះមិននឹកស្មានសោះថាមានរឿងបែបនេះកើតឡើងសានម៉ារីអង្គុយអប់ទ្រូងយំនឹងចង់គៀងមួយកន្លែងក្រាន់តែឃើញម៉ាលីនេះដើរមកនាងក្រមុំក៏វាលូនទៅរកភ្លាមៗមិនហ៊ាននៅជាមួយបរិះម្នាក់នេះឡើយឲ្យនាងដោះសម្លៀកបំពាក់របស់សារីណាចេញឥឡូវនេះម៉ែដោះឲ្យស្រីថោកទៀតនេះប៉ះប៉ះរបស់សារីណាបានចាំមិនគេស្រែកកំហកទាំងម៉ាលីនេះថែមទៀតដែលគាត់អោនចុះមកអោបនាងតូចតែមុននេះមានសភាពស្រស់ស្អាតណាស់តែពេលនេះបែរជាមើលមិនយល់ទៅវិញខ្ញុំសុំទោសខ្ញុំមិនមានចេតនាទេខ្ញុំមិនដឹងទេនាងតូចយំឡើងដង្ហក់ជ្រមុជក្នុងទ្រូងស្ត្រីចំណាស់យ៉ាងភ័យខ្លាចនាងនៅសេះសល់មុខមាត់ឯណាទៀតបើគេបំពេញកាយនាងដល់ថ្នាក់នេះនោះគឺម៉ែដោះជាអ្នកអនុញ្ញាតឲ្យនាងស្លៀកដែលសារតែលើកនេះសារីណាមិនបានមកចូលរួមម៉ែដោះនឹកនៅនាងសារីណាម៉ែដោះឲ្យហាត់ផលពិតមួយយ៉ាងទៀតនាងតូចនេះក៏ស្លៀកពាក់ឈុតរបស់សារីណាស័ក្តិសមណាស់ដែរម៉ែដោះគិតថាស្រីឃាតកោនេះស័ក្តិសមណាស់អីចឹងឬនាងជាអ្នកសម្លាប់សារីណាដោយផ្ទាល់ដៃយើងនៅឲ្យឱកាសនាងអុកលុកសារីណាមិនឲ្យស្ងប់ទៀតគេត្រាំមិនបានពិតមែនទើបដាច់ចិត្តទម្លាយអាកបាំងដាច់ខិតខំលាក់បាំងម៉ែដោះកន្លងមកនេះណាអ្នកប្រុសនិយាយថាយ៉ាងម៉េចម៉ាលីនីភាំងស្ងាត់ជ្រាបហើយរលាដៃពីនាងតូចម្ដងបន្តិចចំណែកឯម៉ារីក៏បុកពោះណាស់ដែរពេលដែលឮដូចនោះសារីណានាងស្លាប់ហើយម៉ែដោះហើយគិតទៅក៏ដែរសម្លាប់នាងគឺស្រេចថកទៀតម្នាក់នេះគេចង្អុលមករកនាងក្រមុំហើយកំហុយចាញ់មកខ្លាំងតាមអារម្មណ៍អ្នកនាងសារីណាស្លាប់ហើយមែនឬអ្នកប្រុសកុហកម៉ែដោះមែនទេ
នាងលើកដៃពីនាងតូចហើយក្រោកឡើងមកសួរខានីអូឲ្យកាន់តែជាក់ថែមទៀតតែអ្នកកំឡោះថ្មិចភ្នែករូបរួមស្មារតីមកវិញពេលនឹកឃើញថាខ្លួនឯងកំពុងតែនិយាយស្អីចេញមកនោះខ្ញុំមិនបែរជាគិតតកតែម៉ែដោះខ្ញុំមិនមែនទេអ្នកដឹកអស់គ្នានិយាយច្រឡំហើយថយចេញទៅអើកែរុញនាងចេញមួយទំហឹងមិនឲ្យនាងចូលមកចិត្តម៉ាលីនីឡាយអ្នកនាងសារីណាពិតជាស្លាប់ពិតជាស្លាប់ហើយមែនឬអ្នកនាងស្លាប់ដល់របៀបណាហេតុអីគាត់អ្នកប្រុសមិនប្រាប់រឿងនេះដល់ម៉ែដោះគាត់ដែរមកកាន់តែចិត្តសម្លេងក៏កាន់តែញ័រឡើងញ័រឡើងរហូតដល់ម៉ែដោះអ្នកកំឡោះចូលទៅទប់ចាប់ពេលស្ត្រីចំណាក់បាត់បង់ស្មារតីឈឹងមួយរំពេចម៉ារីក៏បញ្ញាប់ចូលមកបំរុងថានឹងជួយតែកុំចូលមកចិត្តនាងជាស្រីចង្រៃបើនាងហ៊ានតែប៉ះពាល់មនុស្សរបស់ជើងទៀតកុំថាជើងចិត្តដាច់ឲ្យសោះគេចង្អល់ទៅរកនាងម៉ារីក៏ឈប់ឈ្ងឹងមួយកន្លែងភ្លាមលោកនេះសាហ្វីនរហ័សរត់ចូលមកខណៈឃើញម្នាក់ដូចជាដំឡើងបំពង់កខ្លាំងណាស់សាហ្វីនជួយគ្រាមម៉ែដោះត្រឡប់ទៅវិញគេងាកមកចាប់អារម្មណ៍កូនចៅដែលទៅនឹងមកដល់ហើយប្រគល់ម៉ែដោះឲ្យដោយមិនចាំយូរនាងចាប់បាច់ដល់តាមទេទៅដោះសម្លៀកបំពាក់សារិណាចេញឥឡូវនេះបើយើងនៅតែឃើញនាងពាក់វាទៀតកុំសង្ឃឹមថាមានដង្ហើមដកថ្ងៃស្អែកនោះគេចកអល់ប្រាប់ដល់ភាពខឹងសម្បានាងក្រមុំក៏សរសៀទៅរកជញ្ជាំងចង់រលាយចាប់ជញ្ជាំងទៅហើយខ្ញុំសំទៅក្នុងចិត្តវាឈឺជាងយកកាំបិតមកឈៀលទៅទៀតបាត់ដឹងថាមានរឿងដល់ថ្នាក់នេះនាងមិនហ៊ានចូលបៀតកម្មវិធីឡើយមើលទៅគេខឹងខ្លាំងណាស់មិនមែនគ្រាន់តែមួម៉ៅនោះទេស្រីម្នាក់នោះប្រហែលជាសំខាន់ជាងអ្វីៗទាំងអស់ក្នុងជីវិតគេណាស់ហើយចំណែកនាងវិញបានត្រឹមតែជាមនុស្សស្រីថោកទាបដែលតោងចាប់ពាក្យចោទប្រកាន់ជាឃាតករតែប៉ុណ្ណោះម៉ែដោះដឹងខ្លួនឡើងឲ្យខ្ញុំសំទោសគេឆ្លៀកបាត់ដៃជ្រៀតជ្រួញរបស់គាត់ចុះឡើងទឿនដល់សម្លេងទុនគិតថាគាត់នឹងបើកភ្នែកឡើងមកនិយាយជាមួយគេវិញហើយគាត់ក៏នៅតែស្ងាត់សម្លេងឈឹងតាមដោយស្រីស្រីកម្មករជួយច្បាច់ដៃច្បាច់ជើងនិងយកប្រេងខ្យល់មករឹតគាត់យ៉ាងយកចិត្តទុកដាក់កម្មវិធីសบายៗមុននេះក៏ទៅជាស្ងាត់ជាងំភ្នក់ភ្លើងក៏ត្រូវគេពន្លត់អស់សេះសាល់ត្រឹមភាពងឿងឆ្ងល់ឲ្យម្នាក់ៗគិតតាមដោយគ្នាមានរឿងអីអបកត់លោកនេះស្រីថោកទាបម្នាក់នោះកំពុងតែបង្កអត់រឿងយើងមិនទុកឱកាសឲ្យនាងទៀតទេលោកនេះចង់បានន័យថាយ៉ាងម៉េចសាហ្វីនសួរនាំតស្រិតជួសម៉ារីទៅទៀតព្រោះទឹកមុខដែលខៃនីអូបានបង្ហាញកំពុងតែប្រាប់ច្បាស់ណាស់ថាគេមិនឈប់ចង់អាឃាតងាយឡើយហើយលោកនេះក៏ជាលើកចង់ក្រោយហើយដែរដែលត្រូវទុកផ្លូវឲ្យនាងទៀតនោះគេមិនតបតែធ្វើសម្ដែងក្នុងបំពង់កក្រឹតខ្នាញ់ចំពោះសានម៉ារីហើយពេលនេះសារីណាមនុស្សស្រីដែលគេស្រឡាញ់ស្មារតីជីវិតក៏កំពុងតែធ្វើទុកបុកម្នេញក្នុងបេះដូងគេឲ្យកំរើកនាំយកភាពឈឺចាប់មកស្រោចលើអារម្មណ៍មួម៉ៅនេះថែមមួយកម្រិតទៀតហើយសាហ្វីនមិនហ៊ាននៅឃ្លាតពីខានីអូឡើយខ្លាចថាលោកនាយខ្លួននឹងធ្វើឲ្យប្រេះផ្ដាសជ្រុលដៃសម្រាប់មនុស្សទាំងមិនដែលស៊ើបរកការពិតច្បាស់លាស់ 100% តែថាពេលចេញទៅដល់ក្រៅក៏បែរជាឃើញខានីអូទាញដបស្រាលើតុក្នុងកម្មវិធីងើយផឹកម្ដងមួយដបលឿនដូចជាផឹកទឹកធម្មតានៅមានដាល់ទៅលើដើមឈើក្បែរនេះបែបជាមនុស្សសិនគំនិតទៀតផងទៅសាហ្វីនរៀងធូរទ្រូងបន្តិចគិតថាទុកឲ្យចវាយនេះបានរំសាយអារម្មណ៍ខ្លះតុកសិចច្រើននាំតែជ្រុលខ្លួនធ្វើរឿងមិនល្អសូម្បីតែអ្នកដាដាកាត់ឬក៏ចង់ចូលខាត់ក៏ត្រូវសាហ្វីនគៀងចេញមិនឲ្យចូលចិត្តឡើយមួយសន្ទុះក្រោយមក
បានតាពីផ្លាស់ប្ដូរសម្លៀកបំពាក់រួចរាល់ហើយនាងក៏ចាត់ការបត់រ៉ូបកាន់ដើមមកផ្ទះធំវិញទាំងទឹកភ្នែកជាលើកទី1ហើយដែលត្រូវគេប្រមាថមើងងាយស្អប់ខ្ពើមមិនស្មានសັດធាតបែបនេះនោះនាងកាន់របស់ក្នុងដៃញញួរតែក៏ត្រូវទុចដំណើរពេកដែលឃើញថានរណាគេដែលកំពុងតែឈោដល់ដើមឈើជាច្រើនដៃនៅមុខផ្ទះធំនាងសសៀមកឈោគៀនវិញកិច្ចមុខមិនឲ្យគេឃើញទេតែមិនបានប្រមាថផងក៏ត្រូវភៀបអើឡើងឆាកភ្លាមពេលគេដើរទៅទាញយកសេះហើយហក់ឡើងបបោលសម្ដៅទៅក្រៅកសិដ្ឋានទាំងជប់ឲ្យនាងរហ័សមើលតាមពីក្រៅទាំងព្រួយបារម្ភតែពេលនេះនាងត្រូវតែធ្វើការងារឲ្យចាប់ចង់ចាប់ដើមសិនយករបស់ទៅសងគេវិញលោកសាហ្វេនខ្ញុំយករបស់មកសងម៉ែដោះវិញពេលនេះគាត់យ៉ាងម៉េចហើយនាងដើរចូលទៅហើយក៏អត់មើលចន្លោះបន្ទប់របស់គាត់ឃើញមនុស្សអ៊ូអររងចាំមើលថាហើយនាងក៏ថមថយជំហានមកវិញនាងទៅធ្វើអ្វីឲ្យគ្រប់គ្នាចរាចរយ៉ាងនេះសាហ្វេនងាកមកសួរចង់ជីកឬគល់ឲ្យដឹងណាស់ថាតើដូចអ្វីដែលលោកនាយគេគិតឬអត់កំហុសមកពីខ្ញុំគ្រប់យ៉ាងខ្ញុំមិនគួរចូលរួមកម្មវិធីទេដោយសារតែឈុតរបស់សារីណាមួយនេះនាងហុចឈុតទៅឲ្យហើយរលិញរលងចង់យំទៀតហើយនាងយកឈុតនាងសារីណាមកពាក់ឬងាប់ហើយនាងមិនដឹងទេឬថានាងសារីណាជាមនុស្សសំខាន់កម្រិតណានោះសូម្បីតែសាហ្វីនក៏ត្រូវដំឡើងបំពង់កពេលឃើញដើមហេតុនៃរឿងខ្ញុំដឹងតែខ្ញុំគ្រាន់តែចង់និយាយការពិតត្រូវការអ្នកជឿជាក់ប៉ុណ្ណោះថាខ្ញុំមិនមែនជាឃាតកោនោះទេនាងពលទាំងអ៊ូណានដើមកោនឹងទឹកភ្នែករលិញរលងសាហ្វីនឃើញហើយក៏មិនហ៊ាននិយាយច្រើនទៀតក៏លើកដៃទៅសងខាងច្បូតមុខចុះឡើងបែបសន់ក្នុងខួរហើយចាប់យករ៉ូបដាចូលទៅខាងក្នុងទុកឲ្យនាងនៅម្នាក់ឯងវិញលែងចង់និយាយបន្តព្រោះគេនឹងមិនទាន់កាត់សេចក្តីឲ្យបានប្រកាសនោះទេថាគួរជឿនាងឬអត់អាកបាំងមាននៅចន្លោះភាពភ្លឺនិងងងឹតបើមិនទាន់ដឹងច្បាស់គេមិនសន្និដ្ឋានផ្ដេសផ្ដាស់ទេប្រឹងសម្ដែងផ្គររន្ទះលន់ឡើងរង្គើផ្ទះធំទាញស្មារតីឈឺចាប់របស់នាងឲ្យវិលមកវិញពាក្យដែលនាងផ្លាត់មាត់ចេញមុនគេនោះគឺខែនេះអោះនាងបារម្ភពីគេដែរមិនដឹងមូលហេតុក្រំតែឃើញគេជិះសេះចេញទៅមុននេះនាងក៏បារម្ភហើយពេលនេះក៏ឃើញមានមេឃភ្លៀងធំទៀតគេមិនខ្វល់ខ្វាយពីខ្លួនឯងដោយសារតែខឹងនាងនេះមែនទេគិតរួចហើយនាងក៏រត់ចេញទៅក្រៅតែម្ដងនាងដើរទៅដល់ជើងទៅទេឆ្លងកាត់វាស្មៅដល់ធំលវឹងលវើចិត្ត10កូនផ្ទះដែលគេខំនាងតែនៅតែមិនខឹងគេថែមទាំងភ្លៀងបង្អល់មកខ្លាំងៗទៀតផងឲ្យនាងដើរទៅមុខមិនចង់រួចខ្យល់បក់មកលើកណាមេតូចច្រឡងនេះក៏វិតទៅដួលផ្កាប់មុខនឹងស្មៅខានេះអោះនាងហៅឈ្មោះគេចង់ចង់មាត់ហើយក៏លើកដៃបាំងថ្ងាដើម្បីមើលឲ្យឃើញថាបរោះដល់គេនៅលើវាស្មាធំល្វឹងល្វើយតែវិសេសសម្ដាប់ចិត្តរបស់គេនៅចិត្តគេនៅឡើយទេខៃនាងរហ័សញាប់ជើងរត់ទៅរកឃើញគេដេកផ្កាប់មុខដូចជាអស់ដៃអស់ជើងណាស់ប្រហែលជាស្វឹងតាមដែលនាងគិតលើកក្រឹកឡើងនាងហៅហើយព្រមទៅជួយទាញគេឲ្យផ្កាមកវិញភ្លៀងបាយសាច់ខ្លាំងដល់ថ្នាក់មើលមុខគេមិនឃើញទៅបដូរងើយមើលសិនថាចម្ងាយពីកូនផ្ទះនោះមកដល់កន្លែងពួកនាងវានៅចិត្តដែរទេអះខណៈដែលនាងងើយមើលរកផ្ទះនោះដែរធំក៏គវាដែរនាងចេញភ្លាមៗគេមិនបានសម្លាប់នោះទេគ្រាន់តែស្រវឹងកុំរវល់គេកំហុសឲ្យយឺតៗនាងអាចដែរបានច្បាស់ថាគេកំពុងតែស្រវឹងខ្លាំងណាស់លោកចាំងតាណាមិនបានទេម៉េចវាភ្លៀងណានាងក្រោកឈរតាមគេហើយយាដៃជន់លោចង់ជួយទប់រាងកាយធំដែលធីងធងចង់ដួលនោះសារីណាអូននៅឯណាគេស្រែកឡើងដូចជាចង់ប្រណាំងនឹងផ្គររន្ទះមុននឹងឈានជើងដាច់ត្រេតត្រោតមិនត្រង់ខ្លួនម៉ារីទាំងស្ដាប់គេនិយាយទាំងមើលសភាពគេហើយនាងសួរខ្លួនឯងថាហេតុអ្វីក៏ខ្លាចជាបែបនេះហេតុអីក៏ចំណែនត្រឹមតែគេហៅឈ្មោះស្រីនោះហៅបែបទៀមទាអន្តេសាទៀតផងនាងមិននៅទេលោកឈប់ឈួតទៅនាងស្លាប់បាត់ហើយ
នាងក្របំស្រាច់បញ្ជោះតបទាំងភ្លេចខ្លួននៅមានដាតាមគេទៀតរហូតដល់ចាប់ដើមដៃគេចាប់មិនឲ្យទៅមុខទៀតនាងជាអ្នកណាក៏មិននិយាយតែផ្ដាសារីណាមិនតាន់ទៅណាទេគេវាដៃនាងចេញបែបហីហីទៀតតែគិតថាគេមិនដឹងថានាងជានរណាឡើយនាងក្របំឈរមើលគេដើរទៅមុខមួយសន្ទុះធំតើបនឹកឃើញថាបើសិនជាគេមើលមិនដឹងថានាងជានរណាស្មារតីគេហាខ្ចាក់ខ្ចាយដោយចិត្តអកលនោះវាងាយណាស់ដែលត្រូវយកឈ្មោះសារណាមកដាក់ខ្លួនដើម្បីអូសកលគេទៅផ្ទះវិញភាសាជាងឈរប្រកែកជាមួយគេគ្មានប្រយោជន៍នោះខាយយើងប្រាប់ហើយថាកុំរវល់ចង់ងប់ណាស់ហីម្ដងនេះគេកំហុសដាក់តែម្ដងតែនាងបាយជាមិនខ្លាចនៅមានដាចូលទៅរកកាន់តែចិត្តថែមទៀតទឹកខ្មុំល្វិញអូនអូនគឺសារណាអូននៅទីនេះហើយនិយាយហើយក៏ចង់ទៅទៀតក៏ភ្លៀកខ្លួនឯងឲ្យណានៃដែលហ៊ានប្រកាសខ្លួនផ្ដេសផ្ដាសតែនោះក្រំតែចង់អូសទៀងគេឲ្យត្រឡប់ទៅវិញប៉ុណ្ណោះខានីអូឈប់ជើងឈោស្ងៀមមួយកន្លែងពាក្យសម្ដីដែលលើមុននេះហើយខួរក្បាលគេកាន់ទៅវើខ្ញាល់លើដើមបេះដូងក៏ញោកកន្ត្រាក់វឹបវាប់មិនឈប់នៅកំឡោះលើកដៃតបត្រង់ដើមទ្រូងតាមកោអាលដែលរបូតលើបង្ហាញសាច់ដុំកន្លាក់កន្លាក់នោះនាងក្រមុំសង្កេតដឹងថាបានផលទៅរស់រាន់ដើរមកឈើចាំពីមុខគេអូនគឺសារីណាអូននៅទីនេះហើយនាងចាប់បាត់ដៃរបស់គេមកអឹបនឹងថ្ពាល់ទុនរលងរបស់នាងខានីអូក៏រហ័សលាបាត់ដៃក្តាប់ក្តាប់ថ្ពាល់របស់នាងកែភ្នែកទាំងគូព្រិលព្រៀលដល់ថ្នាក់គេក្រវិកក្បាលចុះឡើងហើយដកដៃចេញពីនាងតែនាងក្រមុំចាប់ចាប់មិនឲ្យរបេះឡើយសារីណាគេរបត់មាត់ហៅនាងសម្លេងទុនហៅងើយភ្នែកមកសម្លឹងនាងសន្សឹមសន្សឹមដែលមកខាងទៀតរបស់គេក៏ចាប់ផ្ដើមក្តាប់ថ្ពាល់មកខាងទៀតរបស់នាងតាមនោះដែរទៅផ្ទះវិញជាមួយអូនណានាងនិយាយសម្លេងទុនដាក់ទោះជាមិនភ្លៀងហូរជន់ជោកំរិតណាក៏គេនៅតែស្ដាប់ឮឲ្យតែជាសារីណាពិតប្រាកដពេលនេះគេកំពុងតែនៅជាមួយនាងពិតមែនឬបងនឹកអូនសារីណាបងរងចាំជួបអូនយូរហើយសន្យាថាមិនទៅណាចាប់បងទៀតទេយល់ទេគេនិយាយដាច់ដាច់ទឹកដំសម្លេងរបស់គេពីរស់ជាងពេលណាណាទាំងអស់ហេតុអីក៏នាងមិនដាលឺពីមុនមកដូចនេះពាក្យសម្ដីគួរចង់ស្ដាប់នេះមានសម្រាប់តែសារីណាទេមែនទេអឺមិនតើណាចាប់បងទៀតទេខនាងមិនតាន់នឹងនិយាយចាប់ផងបបោមាត់ក្រាស់អោនទម្លាក់រើខ្លែបមាត់ស្អាតរបស់នាងភ្លាមភ្លាមមិនចាំយូរថាបជាជក់យ៉ាងរោរៀលឲ្យអារម្មណ៍នាងខ្ចាត់ខ្ចាយអស់បបោមាត់របស់គេដូចគ្នានឹងបបោមាត់អ្នកដែលជួយជីវិតនាងពីបងនោះណាឬមួយក៏គេជាអ្នកជួយជីវិតនាងគេជាអ្នកដាក់ដណ្ដើមបានស្នាមថាបដំបងនាងអីចឹងឬក្រាន់តែគិតដល់ចំណុចនេះទ្រង់នាងក្រមុំក៏លោតញាប់ផ្ទួនផ្ទួនមិនស្មើចង្វាក់ដើមតបភ្នែកស្អាតនៅព្រិចចុះឡើងថាថាតាមការរំកិលចលនាថាបនាងថែមទៀតរាងកាយទៅច្រឡងត្រូវគេអោបរូបអោបមកអឹបនឹងរាងកាយធំខារីអូចាប់ផ្ដើមថាបនាងខ្លាំងឡើងខ្លាំងឡើងតាមក្តីប្រាថ្នានៃសេចក្តីស្នេហាដែលគេទៀមទាត្រកាក៏មានអារម្មណ៍ថាបបោមាត់នាងស្អិតរមួតកាន់តែថើបអារម្មណ៍របស់គេកាន់តែពុះកញ្ជ្រោលចំណែកឯដៃសាឡូនទាំងគូបដូរពីតាតាំងលេខបានមកជាលើកស្រាក់ក៏មំចាប់រលមុខទៅរកគេយ៉ាងអត្តនោម័តខ្លាបមាត់ស្អាតក៏ហើបទទួលយកស្នាមថើបរបស់គេមិនតវ៉ាប្រកែកឡើយបេះដូងមួយដួងក៏ចាប់ផ្ដើមញោរនជួយរហូតដល់បាត់ដៃធំលើកឡើងមកសម្រោតស្ទាបស្ទង់យ៉ាងជាម្ចាស់ខៃបានហើយនាងក្រមុំជាភីគីដកបបោមាត់មុនហើយអោនមុខចុះមិនឲ្យគេដេញថាបានឡើយព្រោះបើសិនជានៅតែបែបនេះនាងនឹងគេប្រកាសជីវីវល់កាន់តែធំហើយនាងស្រូបយកខ្យល់ដង្ហើមស
ស្រុបយកដង្ហើមជាច្រើនដងលាយឡំជាមួយទឹកភ្លៀងដែលបង្អល់មកបោកបាក់ជាមួយខ្យល់ឲ្យខ្លួនប្រាណញាប់ញ័ររងាសឹងតែរួញអស់រូបរាងភាពក្លាហាននិងកំឡាំងមកវិញបានហើយទៅងើយមុខប្រសពរឹកអ្នកកំឡោះបងត្រកាអូនសារីណាបងនឹកអូនឈប់ទៅចាល់បងគេនិយាយដាច់ដាច់ភ្នែកក៏ថ្មិចបិទបើកសស៊ីសើទៅនាងប្រញាប់ទប់គ្រាអូនបងទៅរកកន្លែងជ្រកណាមិនថារត់ពាកណាឡើយនាងត្រូវតែតាំងអារម្មណ៍ខ្លួនឯងជាសារីណាជានិច្ចដើម្បីតេទៀងគេឲ្យស្ដាប់តាមនាងហើយវាពិតជាបានផលមែនគេសោកចិត្តឲ្យនាងដើរគ្រាទៅមុខទៀតទោះជាស្មារតីត្រូវគ្រប់គ្រងដោយជាតិស្រវឹងហើយក៏ដោយនាងញញឹមសប្បាយចិត្តព្រោះមិនប្រមាណជំហានទៀតទេពួកនាងនឹងទៅដល់កូនផ្ទះនោះហើយចំណែកឯវិសក៏ឆ្លាតដឹងរឿងដឹងសកាដើរតាមត្រកត្រករហូតដល់កន្លែងដែរក្រាក់នាងក្រមុំរុញទ្វារឲ្យរបាក់ឡើងមុននឹងគ្រាគេចូលទៅខាងក្នុងយឺតយឺតព្រោះខាងក្នុងវាងងឹតពេកហើយមើលអីមិនឃើញសោះទើបសម្រេចចិត្តដាក់គេនៅលើកំទេចស្មៅក្រៀមក្រៀមសិនតែគេមិនលែងដៃពីនាងទេខៃអូនរកជាងគៀងសិនណានាងអន់ចោះមកថប់មកគេហើយប្រាប់តាមហេតុផលទៅគេព្រមលែងដៃស្រួលស្រួលឲ្យអ្នកគ្រឹកខ្នាញ់ណាបើមិនយកចិត្តយកថ្លាមទេគេតាំងស្អិតមិនលែងទេនាងដាស់រាវរោគលើតុកសង្ឃឹមថាមានប្រអប់ឈើគូសនិងជាងគៀងហើយវាក៏មានពិតមែនក៏អរគុណដល់ព្រះជាម្ចាស់ណាដែរនាងប្រញាប់គូសវាយ៉ាងលឿនសង្ឃឹមថាពលិររបស់វាអាចជួយបានខ្លះមួយសន្ទុះក្រោយមកនៅក្នុងចង្គៀងក៏ចាប់ដើមរំលេចពន្លឺភ្លើងភ្លឹបភ្លែតឲ្យនាងក៏ក្តៅខ្លះម្យ៉ាងទៀតអ្វីដែលត្រូវរកគឺកណាត់ដើម្បីជួយខ្លួនពួកនាងតែនៅក្នុងផ្ទះនេះមិនមានសោះទៅនាងតូចត្រូវដើររកដើរខានមិនបានសារីណាអូននៅឯណាឆាប់រកបងភ្លាមអ្នកកំឡោះនៅមិនស្ងៀមមានអារម្មណ៍ថាបាត់នាងពីដៃយូរណាស់ហើយទៅរំកើខ្លួនចង់ក្រោកឡើងចំណែកឯម៉ារីដែលទៅនឹងប្រទះឃើញក្រណាត់ចាស់មួយដែលនៅក្នុងទូឈើតូចក្បែរនេះក៏ប្រញាប់រត់មករកគេយ៉ាងលឿនខណៈដែលឃើញគេឈានជើងចង់ចេញក្រៅផ្ទះអេមិនបានទេកំតៅនាងចូលទៅពាំងមុខហើយប្រញាប់ទាញទ្វារបិទទម្លាក់ឈើខ្ទាស់បិទតែម្ដងមុននឹងសម្លាប់មុខសង្ហាបានបន្តិចបាត់បន្តិចមិនបានទេអុកឡុករុករឿងខ្លាំងណាស់អូនទៅតាមមកពីណាអ្នកកំឡោះសសៀចាប់នាងមកអាប់យ៉ាងស្និទ្ធស្នាលហើយជន់លួយច្រមុះមកថាបថ្ពាល់ក្រអូបទៀតផងអានៀងអ៊ីនផងអាម៉ាស់ផងសឹងតែយកក្រណាត់គ្រប់ក្បាលអូនហើយសំណួររបស់គេធ្វើស្មាតដៃនាងភ្ញាក់ព្រឹនគេអោបនាងហើយសួរថាអូនហើយមានន័យថាគេគិតថានាងរងាណាស់ហើយតែមួយភាំងក្រោយមកក៏ត្រូវគេអូសទៅរកពំនុកស្មៅក្រៀមទៀមទីរកកន្លែងកាន់តែអូនថែមទៀតជាខ្ញុំទៅវិញទេដែលត្រូវសួរថាអូនឬនៅដោះខោសាមចេញទៅនាងប្រាប់ហើយក៏ជួយបលេះលើអាវឲ្យគេយ៉ាងងាយខានីអូអានមើលម្រាមដៃនាងដែលទម្លាក់ប៉ះត្រង់លើចុងក្រោយលើក្បាលពោះរៀបស្មើហើយក្រន់តាហើយភ្លាមគេក៏ចាប់ដៃនាងឡើងមកថាផ្លេតលែងសិនខ្ញុំធ្វើមិនតាន់រួចទេសំឡេងនាងយឺតស្ពឹកពេលបបោមាត់គេប្រថាប់លើខ្នងដៃនាងឲ្យនាងភ្លឹកចំហមាត់និយាយអីមិនទៅមុខសោះបងនឹកអូនប្រពន្ធសំឡាញ់ឈប់ចាក់ចាញ់ពីបងទៀតទៅគេនិយាយអ្វីក៏មិនដឹងខ្លួនដែរតែអ្នកដែលនៅសតិសັບគ្រប់នោះបែរជាចង់ចចាមធ្វើមុខកញ្ញើដាក់វិញអារម្មណ៍ញាប់ញោមមុននេះក៏រលាយខ្សលដូចសំឡីត្រូវទឹកអីចឹងលោកនៅសារីណាមានស្អីស្អីជាមួយគ្នាហើយឬនាងធ្លុយមាត់សួរបែបមិនសោកចិត្តព្រោះលឺពាក្យថាប្រពន្ធពេញត្រជាស្ដាប់ហើយមិនចម្រុងចម្រើនត្រជាទេ
មានតែក្តៅឆេវហុយផ្សែងទៅលំតែម្ដងហ៎អ្នកកំឡោះងើយមើលមុខនាងសំណាងដែលពេលនាងនិយាយមានរទេះបាញ់បន្លប់សម្ដីនាងតាន់នាងក្រមុំស្រូបដង្ហើមមកវិញហើយញាត់ក្រណាត់ឲ្យគេកាន់មុននឹងរញគេចាញ់មិនចង់បៀតអូនចង់ទៅណាគេមិនអនុញ្ញាតឲ្យនាងចាញ់ថែមទាំងចូលមកអោបវិញចាប់មុខនាងឲ្យងើយមករកគេលែងណាចង់ចាក់ចាញ់គេនៅតែសួរច្រាំដែរនាងក៏តតតម្រេះគាំងមិននិយាយសារិណាបងស្រាញ់អូននាងលើប្រយោគនេះឲ្យទឹកភ្នែកមិនដឹងមកពីណារហេមរហាមហូរចុះមកតែម្ដងគេមើលមិនឃើញនាងជាម៉ារីទេក្នុងកសែភ្នែកនឹងបេះដូងគេមានតែសារិណាតែម្នាក់គត់នាងគ្រាន់តែជាទួជំនួសក្នុងឱកាសតូចមួយប៉ុណ្ណោះកុំហៅឈ្មោះអូនទៀតនាងដាច់ចិត្តនិយាយចង់បន្លប់ការពិតឲ្យគេនិយាយអ្វីក៏បានតាមចិត្តតែហាមនិយាយឈ្មោះសារិណាតទៀតមិនអីចឹងទេនាងប្រកាសជាប្រេះទ្រង់ងាប់មិនខានបងត្រូវការអូនគេថាហើយក៏អោនចុះមកប្រថាប់បបោមាត់នាងម្ដងទៀតដបងគិតថាមិនតបតស្នាមថាបនេះឡើយតែនៅពេលដែលអារម្មណ៍វាទៀមទាត្រូវការសំបីតនាងខ្លួនឯងក៏បញ្ជាមិនបានគេជាបរោះមាត់ក្រអូបមានពឹសថាបត្រង់ណាក៏មានអារម្មណ៍ថាស្ពឹកស្រពន់គ្មានកម្លាំងកំហែងតល់តសោះទោះជាប្រឹងទាញមកចាញ់តែលើកនេះគេមិនឲ្យនាងគេចបានទេត្រឹមកញ្ចឹងក៏នាងចាប់ហើយដៃម្ខាងក៏សម្រុតចោះមកប្រលេះលើអានាងចាញ់ទៀតផងត្រឹមតែបាត់ដៃធំប៉ះប៉ល់លើល្វែងលើរបស់នាងសានម៉ារីចាប់ដើមញោរនជួយមួយតួខ្លួនគេមិនមែនចង់ធ្វើអ្វីផ្ដេសផ្ដាស់ទេឬពឹបរាងកាយទាំងពីរបៀតអឹបនឹងជញ្ជាំងឈើមុននឹងមនុស្សធំមនុស្សមៀតធំសរសៀរចូលចិត្តអះខៃមិនបានទេនាងស្រែកហាមពេលគេទាញខោអាវនាងចាញ់អស់មានត្រឹមតែកូនអើតូចពោខ្មៅតែប៉ុណ្ណោះស្ថានភាពគ្រោះថ្នាក់ណាស់នាងលងខ្លួនមកដល់ដំណាក់កាលនេះតាំងពីពេលណាខែនេះអូឈប់ភ្លាមណាផ្លាច់សម្លេងខ្សែអើត្រណប់ដាច់បាត់ដែលស្នាក់ដៃរបស់គេហើយក្រវ៉ាត់ចោលទៅលើស្មៅមុននឹងបបោមាត់ក្រាស់អោនក្តាប់ក្តាប់ចុងកំពូលស្រួចហុចផលឲ្យនាងស្លើអស់ពេញទាំងខួរភ្នែកស្រទន់អោនចុះសន្សឹមទាំងទឹកនេត្រាខណៈដែលឃើញគេកំពុងតលុកលាន់នាងដល់កម្រិតកំពូលតើបនាងចាប់ទាញស្មាគេឲ្យក្រោកឡើងកំធ្វើអីផ្ដេសផ្ដាស់ណាហាត់អីអូនមិនស្រឡាញ់បងទៀតទេហ៎គេដកបបោមាត់ចេញឲ្យក្រោកមកសួរនាងមុននឹងទាញអាខ្លួនឯងចេញបង្ហាញដើមទ្រូងហាប់ណែនមានសត្វតសាច់ដុំនិងសេចភេកបបោលឲ្យឆ្លក់វងវែងគេសង្ហាណាស់នាងដឹងទេគិតបានត្រឹមនេះក៏ចាប់ដើមបត់មករោគសំនួរគេវិញដៃចង់រញច្រានតែត្រូវគេកាន់ចាប់ទាំងពីរឲ្យមកអោបចង្កេះមមវិញធ្វើឲ្យដើមទ្រូងក្រពុំចំតើតបៀតនឹងដើមទ្រូងមមសំនាងដែរនាងមិនទៀបជ្រុលខ្ពស់អស់ត្រឹមក្លៀកគេនេះប្រាប់មកថាអូនលេងស្រាញ់បងហើយកំពុងជាចាត់ចាប់បានប្រិមជាទីស្លាញ់រងចាំតដាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ